ខ្ញុំកាណាថាភាពមុននឹងទុកមកចុងក្រោយដើម្បីសង្ខេបអំពីប្រធានបទនឹងវិញតែទៅមើលសំណេររបស់នឹងឯខមមែនរបស់ប្រិយមិត្តយើងថ្ងៃនេះដូចជាឃើញសេរៀងច្រើនមានអ្នកខ្លះសេរច្រើនដែរនឹងសំអានណាផៃរដ្ឋាជំរាបសួរលោកបងនឹងឲ្យចម្រើនពរជុំសុជាតិថ្វាយបង្គំទៀនសុសុព្រះកាយកណានមស្ការទៀនសុទេណាកណាក៏ឃើញគុណចាស់សកម្មដែរព្យាយាមឡាយព្យាយាមអីច្រើនណាខ្ញុំណាពេលខ្លះខ្ញុំងាយឲ្យមុនស្ដាប់គុណចាស់លើកឡើងពីស្រីឬធានខ្ញុំណាពេញចិត្តពេញចិត្តហើយពេលខ្លះខ្ញុំកណាថាភាពចេះតែមានអារម្មណ៍មួយថាចង់និយាយនៅអ្វីដែលខ្លួនដឹងណាដោយគុណចាស់លើកឡើងរឿងគុណចាស់លេងខ្លាំងហ្នឹងឯងឆ្អឹងខ្លែងខ្លាយអីណាណៃណាខ្ញុំណាមិនដឹងថាខ្ញុំណាស្ដាប់ច្រឡំឬគុណចាស់បានលើកឡើងមែនទេណាប៉ុន្តែខ្ញុំណាដូចស្ដាប់ប៉ះអញ្ចឹងក្នុងវិសុខយើងបើសិនណាយើងចង់កែលម្អដល់ប្រជាពលរដ្ឋយើងពិតប្រាកដឬក៏យើងចង់បំរីកនៅពុទ្ធអវាទនៅពុទ្ធសាសនាហ្នឹងគឺតើយើងហ៊ាននិយាយការពិតដើម្បីទៅកាន់គាត់ខ្ញុំកណានថាភិក្ខុសាសួរញាតិញោមដែលសាទៅធ្វើបុណ្យទៅក្នុងក្រៅប្រទេសអត់ទៅសួរគាត់ចេះថាទៅធ្វើបុណ្យនៅទីនោះបានបុណ្យច្រើនជាងអញ្ចឹងបានគាត់ចេះទៅយោមាសយោប្រាក់យោកាក់ឲ្យទៅច្រើននោះដល់ពេលអញ្ចឹងយើងចេះបញ្ជាក់ថាវាអត់មានរឿងអញ្ចឹងទេអត់មានរឿងអញ្ចឹងទេបើអ្នកមិនយល់ទាំងពីបុណ្យផងអ្នកទៅណាមកវិញទីនោះបុណ្យអត់នាំមនុស្សមកវិញអញ្ចឹងទេអញ្ចឹងបានខ្ញុំកណានថាភិក្ខុធ្លាប់ធ្វើការបកស្រាយពីព្រះធម៌គុណសម្បត្តិនៃព្រះធម៌នោះស្វាខាតសវាខាតអ្នកទាំងអស់គ្នាដែលអាចទៅថ្វាយបង្គំព្រះធម៌បានត្រូវទៅមើលទី1ស្វាខាដូចគុណពុទ្ធអញ្ចឹងវាក្នុងគុណមាន3បត្រៃរតហ្នឹងហេតុអីបានយើងទូទៅយើងកត់សង្កល់ពេលលោកចាប់ដើមហើយតែងលើដៃហើយនមស្ការក្រាបថ្វាយបង្គំគុណរតនៈទាំងរតនៈត្រៃទាំង3អ្នកទាំងអស់គ្នាយល់ទេនៅក្នុងសង្គមថាស្អីទៅរតនៈត្រៃទាំង3ព្រះពុទ្ធមានស្អីខ្លះ10យ៉ាង10យ៉ាងអតិបិសោភគវេអរហังនឹងស្អីភគវានឹងស្អីសម្មាសម្ពុទ្ធោនឹងបានធ្វើអីខ្លះក្នុងឃ្លានីមួយៗអញ្ចឹងមកដល់ព្រះធម៌ដូចគ្នាសវខាតពញ្ញុលទួលតយល់ព្រះធម៌ព្រះធម៌អញ្ចឹងអភ័យទោសថ្ងៃមាញ់នេះមុននេះបន្តិចមានប្រិយមិត្តយើងខមមែនមកសគុណចាស់តើសំណួរគាត់ណាឆ្លើយបដ ாய் តើតើព្រះធម៌នឹងឬពុទ្ធសាសនាអាចនិយាយថាជាមេរៀនបានតែអត់កលែងនឹងខ្ញុំកណានសាភិបពេលដែលអានជាសភៅភាសាបរទេសអីកាលណាបើនិយាយពីពាក្យថាព្រះធម៌នឹងគេប្រើ teaching of Buddha ឬ teaching អញ្ចឹងគេប្រើថាមេរៀននឹងភាសានឹងយើងប្រើអញ្ចឹងថាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធហើយយើងឲ្យនិយាយថាមិនបាច់ណោះដើម្បីឲ្យកុំឲ្យទៅទាស់នឹងអ្នកតន្ត្រីឧទាហរណ៍ថាមេរៀនអញ្ចឹងយើងមើល45ឆ្នាំ45ព្រះវស្សាព្រះអង្គទៅត្នេះទៅត្នោះក្នុងភាសាយើងក្នុងសង្គមយើងបច្ចុប្បន្នគេប្រើថាអវាទឬប្រើព្រះធម៌ព្រះអង្គទៅទេសនាប៉ុន្តែទេសនាហ្នឹងសម្រាប់យើងមើលសង្គមឥឡូវឃើញលោកទេសនាច្រើនមិនដឹងថានិយាយពីអីមិនដឹងថានិយាយពីអីពេលខ្លះពិបាកអង្គនេះអង្គនោះឌៀមដាមគេចុះនេះអញ្ចេះនោះចុះអង្គខ្លះនិយាយរឿងតែរឿងដាក់ទឹកស្អីទឹកត្រៃទឹកស្អីតាមថងយាមអីចឹងទៅហើយទៅពេលអញ្ចឹងរោជាកលឹះរោជាគោលដៅរោជាសាច់អីចំណុចពិសេសដើម្បីឲ្យប្រជាពលរដ្ឋនឹងយល់ដឹងបានបាទដល់អង្គខ្លះទៀត
គ្រាន់តែរឿងសាធុនឹងប្រកាសឲ្យអង្គខ្លះទៀតតតាតតាឲ្យគេថាបើសិនណាយើងថាទៅលើសល្អល្អអត់អីទេហេតុអីបានថាតាមអញ្ចឹងដូចមេរៀនដែរអត់អញ្ចឹងទៅទេសនាទៅទេសនាមិនយកពុទ្ធអវាទទៅពុទ្ធអវាទហ្នឹងដល់ពេលយើងនិយាយទៅទៅបយោជន៍ដូចខ្ញុំកណ្ដាលធម្មភាពបយោជន៍អញ្ចឹងដូចជាមេរៀនដែរតាដូចមេរៀនប៉ុន្តែអ្នកទាំងអស់គ្នាយល់ថាម៉េចគឺអាហ្នឹងតាមការយល់របស់អ្នកទាំងអស់គ្នាទៅណានឹងឯងហើយ45ឆ្នាំហ្នឹងទៅអញ្ចឹងទៅបយោជន៍ទៅបយោជន៍គេបយោជន៍អ្នកខ្លះចំណាយពេលច្រើនណាអ្នកខ្លះលើកឡើងតែមួយគាថាអញ្ចឹងទៅមួយគាថាអត្ថាធិប្បាយអត្ថាធិប្បាយបយោជន៍ហ៎បយោជន៍ហ្នឹងសឹងថាកលឹះមេរៀនដូចខ្ញុំកាលណាអាត្មាភាពនិយាយលើកមុនថាមេរៀនទី8អញ្ចឹងទៅមានប្រមាណមេរៀនអញ្ចឹងគ្រូទៅបយោជន៍មួយមេរៀនអញ្ចឹងបើបយោជន៍មិនយល់រោឧទាហរណ៍ផ្សេងទៀតនៅក្នុងការសម្ដែងធម៌របស់ព្រះសម្មាសម្ពុទ្ធដូចគ្នាបើសម្ដែងអំពីឧទាហរណ៍សម្ដែងពីសិលកថាខ្ញុំកាលណាថាភាពឧទាហរណ៍ដូចជារឿងព្រះអង្គសម្ដែងអំពីកាមេសមិឆាសិលកថាសម្ដែងពិសាលមាន5អញ្ចឹងទៅទី3នោះហើយព្រះអង្គលើកឧទាហរណ៍រឿងផ្សេងមកអមរឿងនឹងជាលម្អអមរឿងនឹងថាអ្នកប្រព្រឹត្តទៅចេះឧទាហរណ៍ទាំងមុខទាំងក្រោយតមកឧទាហរណ៍រឿងមួយនេះជួនកាលមកចរៀងខាងនោះយល់ទៅតែខាងនេះអត់យល់ទេអញ្ចឹងឧទាហរណ៍ខាងនេះទៀតឧទាហរណ៍រឿងមួយទៀតខាងនេះគេចាប់បានទៅនៅខាងនោះទៀតអត់ទាន់យល់អញ្ចឹងគឺអញ្ចឹងគ្រូពេលដែលទៅបង្ហាត់សិស្សដូចគ្នាសិស្សមួយថ្នាក់មានប្រកាសថារលគ្រូបញ្យល់មួយពាក្យមួយឃ្លានឹងយល់ទេអញ្ចឹងគ្រូត្រូវបញ្យល់បន្ថែមត្រូវដាក់លំហាត់ឲ្យធ្វើឬក៏ត្រូវអានដាក់សភៅយងឲ្យទៅរមើសភៅនោះផ្សេងទៀតអញ្ចឹងទៅកណានឹងឯងគុណចាស់ជំសុជាណាថ្លែងកុំហើយ nè សពតោសេវាដាច់បន្តិចមិញនឹងដាច់បន្តិចដាច់សេវាអញ្ចឹងសុច័ន្ទនេះផ្សាយនៅវិសុឬលោកម្ចាស់វិសុទេបងអើយនេះបន្ទប់អាត្មានឹងឯងមើលចពោអញ្ចឹងអត់មានវិសុអីទេខ្នើយឯនៅជិតនៅលើក្រេបងនៅលើក្រេសាំងនឹងហើយខាងនេះបាំងចពោដែរទេអត់មានបន្ទប់មានអីទេបងនឹងឯងអញ្ចឹងអត់មានបានផ្សាយតាមវិសុផ្សាយអីទេនឹងឯងហើយយើងមើលខមមែនប្រិមិត្តយើងបន្តអានហើយបើមានសំណួរអីក៏ចូលរួមឆ្លើយសំណួររបស់ប្រិមិត្តយើងនឹងតាមែនដល់បងដល់ញោមនេះដល់សុច័ន្ទនឹងហើយបន្ទាប់មកឈ្មោះញោមនឹងពិបាកអានជាងគេធុយធីមលេនខ្លាចអានឈ្មោះគាត់ខុសគុណទុយទំលែនកតិមួយនេះយើងមិនអាចនៅស្ងៀមទេមនុស្សល្អត្រូវតែមានការឈឺឆ្អាលមិនអាចទ្រាំនៅមើលទង្វើអាក្រក់រីកដុះដាលបានទេលោកបងសូមបញ្យល់ឲ្យអស់សេចក្តីកំអយមនុស្សយើងក្នុងសង្គមយល់ខុសតទៅទៀតនៅក្នុងគ្រួសារយើងនិយាយនៅក្នុងគ្រួសារយើងមានកូនប្រមាណមិនថាទេប៉ុន្តែកូនយើងខូចកូនមួយជក់គ្រឿងញៀនកូនពីរលេងល្បែងហើយកូន3ដើរទៅលេងឧទាហរណ៍កូនមួយវក់នឹងល្បែងកូនមួយវក់នឹងញៀនកូនមួយវក់នឹងដើរលេងហើយយើងជាឪពុកម្ដាយយើងគិតមិនម៉េចយើងជាឪពុកម្ដាយយើងគិតមិនម៉េចកូនរបស់យើងណាហើយយើងជាឪពុកម្ដាយយើងដឹងណា
អនាគតរបស់កូនពេលដែលឃើញកូនធ្លាក់ចូលផ្លូវអបាយមុខទាំង4នឹងហើយមានបាបប្រមិត្តមួយទៀតឃើញចូលក្នុងអបាយមុខនឹងហើយដឹងហ្មងដឹងថាអនាគតកូនរបស់ខ្ញុំណាយើជែកគ្នាជាមួយប៉ាវាម៉ាក់វាទៅអនាគតកូនរបស់យើងមើលទៅលាយលួតហើយទ្រព្យសម្បត្តិយើងក៏មិនយូរដែរនេះទៀះយើងដៃយើងស្រួលកូនយើងនឹងលក់បើកូនយើងមិនលក់ក៏យើងលក់សងគេដែរបន្តិចទៀតដឹងថាមានរឿងយ៉ាងម៉េចហើយបើពុកម្ដាយក្នុងនេះពុកម្ដាយល្អយើងគិតធ្វើម៉េចយើងគិតធ្វើម៉េចបើយើងនៅស្ងៀមបើពុកម្ដាយនៅស្ងៀមកូននោះកាន់តែដណ្ដាបទៅដណ្ដាបទៅលួយលាលួតទៅអញ្ចឹងឯងអញ្ចឹងម៉េចនៅស្ងៀមកើតជាពុកម្ដាយដែលជាពុកម្ដាយយើងជាពុកម្ដាយឲ្យឃើញកូនធ្វើខុសអញ្ចឹងនៅស្ងៀមមិនកើតត្រូវទៅកឹះឈឿលដោះក្អែលខាត់ក្អែលសពគ្រប់បែបយ៉ាងសពគ្រប់រហូតដល់ថាអស់ជំរឿបកលសន្តិសុខទៅកន្លែងការអប់រំទៅដល់ជូនទៅកន្លែងការអប់រំឲ្យទៀតនោះម្ដាយខ្លះដែលកែលេងបានណាកែកូនលេងបានគឺធ្វើអញ្ចឹងឲ្យពុកដាច់ចិត្តណាពេលខ្លះអញ្ចឹងហេតុអីបានគាត់ហ៊ានដាច់ចិត្តអញ្ចឹងថាព្រោះតែចង់អោយកូនល្អហ្នឹងមិនមែនព្រោះតែគាត់ចង់ល្អនៅស្ងៀមឲ្យកូនចេះធ្វើអាក្រក់ហ្នឹងទេហ្នឹងនិយាយរឿងក្នុងគ្រួសារផងដែលបងអូនហ្នឹងថាឲ្យជួយបញ្យល់ឲ្យច្បាស់ហ្នឹងណាយើងគិតមើលបើសិនណានៅក្នុងសង្គមមួយដូចគ្នាសង្គមមួយដូចគ្នាអ្នកដែលជាយើងជាមនុស្សល្អយើងនៅស្ងៀមទៅអ្នកជាមនុស្សអាក្រក់ឲ្យគេធ្វើតាមចិត្តយើងមិនខ្វល់អញ្ចឹងដូចនៅជុំវិញសំបីតែប្រទេសជិតខាងជួបយើងក៏ដោយអញ្ចឹងយើងជាមនុស្សល្អយើងនឹងគ្នានៅតែស្ងៀមទៅណាចង់យកអីយើងយកទៅមិនណាចង់វាយកាប់ប្រជាពលរដ្ឋយើងវាយកាប់ទៅណាចង់យកដៃយើងយកទៅមិនអញ្ចឹងឃើញជាចំណុចខុសឆ្គងឬចំណុចខ្វះខាតទេអញ្ចឹងយើងអត់ត្រូវអញ្ចឹងទេខ្ញុំកាលណាអាភិបធ្លាប់ដែលញោមដែលគាត់សាធ្វើបន្តទៅក្រៅហ្នឹងហើយធ្វើនិយាយជាមួយគាត់ក៏និយាយពាក្យហ្នឹងដែរគាត់ធ្វើបន្តទៅឡាវទៅវៀតណាមទៅថៃឥឡូវទៀតទៅចិនទៀតអីចឹងទៅធ្លាប់ទៅនិយាយបញ្យល់គាត់ប្រាប់ថាមិនគួរធ្វើអញ្ចឹងទេខណៈហ្នឹងតែថាកូនយើងទាំងអស់ហ្នឹងកំពុងតែខ្វះអីស៊ីហេតុអីបានយើងចេះទៅយករបស់ទៅអោយគេខាងក្រៅនិយាយប្រាប់គាត់អញ្ចឹងវិញគាត់ថាវិញថាគាត់នៅតែស្ងៀមទៅគាត់ប្រាប់មិនបាច់ថានិយាយគាត់ថាទេគាត់នៅជិតជាងនេះគាត់មកម៉ាត់ក្តាលមកគុនយល់តែស្ងៀមទៅគេធ្វើអីធ្វើទៅជារឿងបន់គេធ្វើអីធ្វើទៅជារឿងបន់គេដល់ពេលអញ្ចឹងខ្ញុំកាលណាអាត្មាពៀបសង្ហាក្នុងចិត្តបើសិនណាមិនមែនចោផ្លន់ទេញោមឯងទេញោមឯងអត់គិតថានឹងជាទង្វើអាក្រក់ទេណាប្រាប់គាត់អញ្ចឹងនៅពេលដែលចោផ្លន់ផ្ទះអ្នកនោះយើងទៅប្តឹងប៉លិសហើយម្ចាស់ផ្ទះមិនចង់ប្រាប់ថាមិនបាច់ប្តឹងប៉លិសទេអានឹងរឿងបន់ចោហើយអញ្ចឹងដល់ពេលដែលចោទៅផ្លន់ផ្ទះញោមឯងហើយពេលដែលយើងមិនប្តឹងប៉ូលីសខ្ញុំឯងមានអារម្មណ៍ថាម៉េចហើយពេលតែខ្ញុំឯងទៅប្តឹងប៉ូលីសប៉ូលីសប្រើពាក្យដូចខ្ញុំឯងអញ្ចឹងខ្ញុំឯងមានអារម្មណ៍យ៉ាងម៉េចនៅពេលដែលថាអត់ទេអានឹងក្រែងរឿងបន់ចោអីចោធ្វើអីធ្វើទៅអានឹងរឿងចោតើអីខ្ញុំឯងចាំបាច់ខ្វល់អីហើយខ្ញុំឯងក៏មិនបាច់ត្រូវរឿងចោដែរបើចោទៅផ្លន់ផ្ទះខ្ញុំឯងបើខ្ញុំឯងចង់ប្រើទ្រឹស្ដីហ្នឹងហើយខ្ញុំឯងក៏ត្រូវគោរពសិទ្ធចោហ្នឹងដែរចោត្រូវប្រាប់ថាអីឥឡូវរឿងបន់ខ្ញុំតើខ្ញុំឯងអ៊ំឯងអ៊ីឯងចែឯងអ្នកធ្វើបន់ធ្វើទៀនធ្វើតែបន់ទៀនទៅទូខ្ញុំអ្នកលួយខ្ញុំទៅឆក់ប្លន់ខ្ញុំធ្វើទៅមើលអាក្រក់របស់ខ្ញុំទៅគេថាអញ្ចឹងដែរយើងយល់យ៉ាងម៉េចអញ្ចឹងប្រហែលជាត្រូវមានរឿងនិយាយច្រើនអត់ទេហោប៉ុន្តែបើសិនចូលអានសំណេរប្រៃមិត្តទៀតអើយពិបាកដែរនឹងចង់បញ្យល់ដឹងបញ្យល់យ៉ាងម៉េចបញ្យល់ទាល់តែពួកគាត់នឹងដាក់ចិត្តស្ដាប់បញ្យល់ទៅពួកគាត់ដាក់ស្ដាប់ដាក់ស្ដាប់ហើយអត់និយាយមួយម៉ាត់ទៅដូចមិនខាតលុយទេគ្រាន់តែស្ដាប់ប៉ុណ្ណឹងមិនបាច់ចាញ់ធម្មពលអីអស់ប្រមាណផង
ហើយបើអ្នកបយលអ្នកអីហ្នឹងវាចេះតែគ្នាគិតទៅប្រើខួរប្រើអីដើម្បីរកកលឹះចេះកលឹះចុះពាក្យណាងាយស្រួលដើម្បីបយលទៅអ្នកទាំងអស់គ្នានឹងគិតទៅវាឆាប់យល់ហើយណាហ្នឹងគឺយើងត្រូវប្រើកលឹះស្រងាយងាយទៅកលឹះខ្លាំងពេកក្រែងអ្នកទាំងអស់គ្នាពិបាកនឹងយល់អញ្ចឹងដាក់កលឹះស្រាលអ្នកខ្លះអញ្ចឹងណាអ្នកខ្លះយល់បានដោយស្រាលអ្នកខ្លះយល់បានដោយពាក្យធ្ងន់ប្រកម្រិតអត់ខុសគ្នាទេខ្ញុំកាលណាអាត្មាភាពចង់បញ្ជាក់មួយដែរពេលដែលខ្ញុំកាលណាអាត្មាភាពអានសិភៅឬក៏ប្រវត្តិដែលតាក់ទងទៅនឹងសង្ហបុរីហេតុអីបានប្រទេសសង្ហបុរីជឿនលឿនដល់ថ្នាក់ហ្នឹងអង្ការពីយើងនៅសម័យសម្ដេចតាអីហ្នឹងយើងល្អយើងជឿនលឿនជាងសង្ហបុរីសង្ហបុរីបាតតារាងហើយប្រជាពលរដ្ឋរមរោចំនួនមិនឃើញប្រចាំថ្ងៃប្រចាំខែទេដល់ពេលអញ្ចឹងទៅឃើញកសែតឃើញឯកសារមួយនោះគេនិយាយពីប្រជាពលរដ្ឋនៅសង្ហបុរីប្រជាពលរដ្ឋគេអត់សូវច្រើនផងហ្នឹងមួយថ្ងៃកសែតដែលកលក់ដាច់កសែតដែលកលក់ដាច់មួយថ្ងៃដូចជាដល់ទៅ20ឬក៏50ម៉ឺននេះអូចាំតិចចង់មើលតិចសិនចាំតិចប្រិយមិត្តដល់ពេលអញ្ចឹងខ្ញុំកាលណាស្ថានភាពមើលអាកន្លែងនេះហើយក៏យកមកគិតថាអូគិតទៅណាអាការអានណាការអានរបស់មនុស្សនឹងឯងដែលធ្វើឲ្យមនុស្សនៅក្នុងសង្គមយើងនឹងងាយនិយាយគ្នា40សង្ហបុរីនេះខ្ញុំកាលណាស្ថានភាពអានជិតចប់ហើយសភៅនឹងថ្ងៃមុនទៅទិញ4-5កបាតែទៀតនឹងធ្វើអីឥឡូវនឹងធ្វើអីសភៅខ្លះសភៅអានរួចហើយទេប៉ុន្តែសភៅចាស់ប៉ុន្តែមេរៀនថ្មីអានសភៅចាស់តែមេរៀនថ្មីយើងយកវិភាគម្ដងទៀតក្នុងនេះដាក់កាសែត The Three Times ហ្នឹងគឺប្រជាពលរដ្ឋដែលក្នុងកាសែតបានដាក់របាយការណ៍មកណាមួយថ្ងៃគឺលក់កាសែតនឹងដាច់រហូតដល់ដល់40,000ច្បាប់ក្នុងមួយថ្ងៃប្រជាពលរដ្ឋគេតិចប៉ុណ្ណឹងកន្លែងនេះខ្ញុំកណានុភ្នោកទៅដល់ប្រជាពលរដ្ឋអ៊ីស្រាអែលកណ្ណាគុំចាស់បងប្អូនសិស្សប្រុសអើយនិយាយពីប្រជាពលរដ្ឋអ៊ីស្រាអែលកសាងប្រទេសក៏អត់ទាន់បាន100ឆ្នាំដែរហើយបាត់បងដៃអស់រលីងណាបាត់ប្រទេសរលីងបាត់ចូលពាន់ឆ្នាំមកហើយបើនិយាយសង្ហបុរីខុសគ្នាឆ្ងាយទៀតខុសគ្នាត្រង់ថាសង្ហបុរីគេអត់បានបាត់អីទេគ្រាន់តែគេធ្លាប់នៅក្រមអាណានិគមបនអង់គ្លេសនៅក្រមអាណានិគមបនពូទូកាល់នៅក្រមអាណានិគមបននៅធ្លាប់នៅក្រមអាណានិគមគេតែប៉ុណ្ណឹងដល់ពេលរដោះខ្លួនចាញ់មកគេអភិវឌ្ឍពុកអ៊ីស្រាអែលក្រដល់ពេលថាក្រក៏បានទេបាត់មនុស្សអស់បាត់ប្រទេសអស់មានអីពេលដែរមកជួបដែរពេលចាប់ដើមប្រកាសចង់រៀបចំទឹកដីអ៊ីស្រាអែលវិញណាពេលនោះប្រជាពលរដ្ឋអ៊ីស្រាអែលមកភាសាខុសគ្នាពិបាកនិយាយគ្នានិយាយមិនបានប៉ុន្តែអ្វីដែលប្រជាពលរដ្ឋអ៊ីស្រាអែលធ្វើបានល្អមួយចំណុចណាកសែតនឹងមកអាននិយាយពីថាងំមនុស្សអានណាអានអ្នកដែលមានលុយទិញកសែតអ្នកដែលមានលុយទិញកសែតណាអ្នកក្រអត់និយាយអ្នកដែលមានលុយទិញកសែតពឹកឡើងគឺទិញឲ្យអានមកចប់យកសែតដាក់កន្លែងទីសាធារណៈទីប្រជុំជនមានដូចជាចំណតឡានក្រុងទីប្រជុំជនផ្សេងផ្សេងគឺអ៊ីស្រាអែលដាក់នឹងតែម្ដងពេលអ៊ីស្រាអែលប្រជាពលរដ្ឋអ្នកដែលមានលុយនឹងយកទៅដាក់នឹងនៅពេលដែលយកទៅដាក់អញ្ចឹងអ្នកដែលក្រអត់លុយអាចទៅរកកសែតអានបានទៅទីនោះអានឲ្យទុកអ្នកអានបន្តងូចែកចម្លែកគ្នាអានខ្លាំងណាស់ដល់ពេលអញ្ចឹងគេងាយនិយាយគ្នាគេងាយបយលគ្នាហើយងាយនិយាយគ្នាណាស់ប៉ុន្តែប្រជាពលរដ្ឋខ្មែរយើងណាដែលភ័យច្រើនអត់បានអានណាអត់អាចស្ដាប់ភាសាបេះដូងរបស់មនុស្សបានទេគឺអត់ហ្មងកំររណាស់អានឹងនិយាយភាកច្រើនអ្នកដែលមិនអានណាគឺកំររអ្នកដែលមិនគិតយើងមើលអញ្ចេះ
បើទល់អ្នកណាចេះនិយាយថាខ្លួនឯងជាមនុស្សល្អទៅគាត់ក៏វិនិច្ឆ័យថាអ្នកនោះជាមនុស្សល្អដែរតើមនុស្សល្អដែរនិយាយថាពាក្យខ្លួនឯងល្អកើតអត់មនុស្សអ្នកស្នេហាជាតិដែរនិយាយពាក្យថាខ្លួនឯងជាអ្នកស្នេហាជាតិកើតអត់ឥឡូវចង់សួរអញ្ចឹងអាពាក្យអញ្ចឹងចង់ពាក្យល្អទៅប្រហែលពួកគាត់យកម្នាក់ទៅខ្លួនគាត់ណាដល់ពេលអញ្ចឹងខ្ញុំកាណានសមាភិបចេះតែស្ទាបស្ទងមើលចិត្តខ្លួនឯងដូចជាស្រឡាញ់ទឹកដីគេដែរដូចជាស្រឡាញ់ប្រទេសជាតិគេដែរប៉ុន្តែអោយនិយាយថាខ្ញុំជាអ្នកស្នេហាជាតិដូចប្រះមិនចាញ់ហ្នឹងពាក្យហ្នឹងមានអារម្មណ៍ថាដូចកទាស់កទាស់មិនទេគឺកទាស់មែនប៉ុន្តែសម្រាប់ប្រជាពលរដ្ឋខ្មែរយើងអោយតើណាចេះនិយាយយើងជាអ្នកស្នេហាជាតិអញ្ចឹងអ្នកនោះដាក់បាត់ហើយដាក់នាមខ្លួនឯងអញ្ចឹងដល់ពេលអញ្ចឹងអ្នកដតៃដូចក្បត់ជាតិមិនគាត់ថាអញ្ចឹងហើយថាអាហ្នឹងអភ័យទោសនិយាយពាក្យកន្លែងហ្នឹងជ្រុលហួសទៅត្រង់បន្តិចទៅណាហ្នឹងហើយអោយអ្នកទាំងអស់គ្នាគិតមើលមនុស្សល្អមិនដែលទៅដើរអួតថាខ្លួនឯងមនុស្សល្អមិនទេនិយាយអញ្ចឹងប្រជាពលរដ្ឋពិបាកគិតទៀតឡើយហើយពិបាកវិនិច្ឆ័យរឿងហ្នឹងទៀតឡើយអញ្ចឹងបានមាញ់លើពីចំណុចសង្ហបរិយបន្តិចហ្នឹងគឺតាក់ទងនឹងការអានដល់តាក់ទងការអានបើគេបានអានច្រើនគឺគេយល់ច្រើនហើយគេយល់ច្រើនហើយនឹងឯងឡើយមើលខមមិនប្រិមិតបន្តទៀតមានសម្ពាធឬលោកម្ចាស់អ្នកសុចាន់សុចាន់ហ្នឹងស្គាល់គ្នានឹងស្គាល់គ្នាប៉ុន្តែមិនបាច់ឆ្លើយទេយល់ពីដួងចិត្តអាត្មាហើយមិនឆ្លើយទេអឺបាញ់ប៉ិនកូនណាថ្វាយបង្គំលោកបងពីចម្ងាយចម្រើនពោ JP Kim កូនណាថ្វាយបង្គំគុណម្ចាស់ពីចម្ងាយអ្នកជប៉ុននឹងឯងចម្រើនពោហើយប្អូននឹងទៀតហើយប្អូនទីទំលែងគុណហ្នឹងមនុស្សយើងបើមិនបានអោយទានជាវត្ថុគឺមានតែធัวមកទានធัวទានអញ្ចឹងធัวទានក៏បានប៉ុនយើងសេនេះទៀតទូទៅថាធัวមកទានធោដមោចង្មោធัวមកទានដែលល្អបំផុតសម្រាប់ជាកតិដើម្បីគិតពិចារណាកន្លែងហ្នឹងប្អូនបងចង់ចែកបងឃើញអ្នកខ្លះគាត់យកអាកលឹះនឹងមកអួតមកអាងអាកលឹះដែលគាត់បានអោយរបស់នេះរបស់នោះណាហើយចេះផ្សេងក្នុងសង្គមលោកនឹងទៀតគាត់ថាអោយនឹងល្អហើយនោះអោយនឹងល្អដែលអោយហើយបង្កើនកលេសដល់មនុស្សបង្កើនភាពទន់ខ្សោយមួយចំនួនមិនថាទាំងអស់ទេប៉ុន្តែអ្នកអស់គ្នាសាកស្ដាប់ពិចារណាមើលមិនថាទាំងអស់ទេយើងឧទាហរណ៍មើលអញ្ចឹងមនុស្សសុំទានណាខ្ញុំមួយនៅផ្សារកដាលនឹងហើយនៅផ្សារកដាលជើងវត្តអណ្ណាឡមណាគាត់អត់មានកាត់អីទេគាត់ដៃជើងនៅទាំងអស់ហើយគាត់ដូចខ្ជិលគាត់មិនទេគាត់ទៅដើរសុំទានដល់ពេលដើរសុំទានទៅធម្មតាយើងនៅកំឡាំងចឹងទៅសុំគឺថាអោយអញ្ចេះសុំថាអោយអញ្ចឹងគាត់ដល់នេះគាត់កាច់ដៃកាច់ជើងកាច់មាត់ធ្វើគឺងេញក៏ងងគឺបានតែប្រហែលខែក្រោយ2ខែ3ខែក្រោយលេងគាត់ទៅអញ្ចឹងមែនទេឥឡូវពួតមកវិញអត់បានទេពួតមកវិញអត់បានទេគាត់ហ្នឹងហើយទៅមែនទេហ្មងហើយដល់ពេលយើងសម័យកើតមើលមិនថាធម្មទានមិនថាមិស្ទានកាលណាបើយើងយកអាមីស្ទៀនទៅអោយមនុស្សអញ្ចឹងឃើញបានចិត្តបានចិត្តចង់តែអញ្ចឹងអត់ចង់ធ្វើអីសោះស្ដាយខូចមនុស្សមួយតោទេខូចមនុស្សមួយតោទេអញ្ចឹងទៅខូចនេះមិនខូចធម្មតាខូចទៅខូចអស់លែងខូចទាំងខ្លួនប្រាណខូចទាំងចិត្តគំនិតខូចទាំងខួរក្បាលទៅបង្កើតគំនិតរឿងសុំវិញទៅបកាច់ដៃបកាច់ជើងខ្លួនឯងឲ្យកងងកងងមាត់កអញ្ចឹងទៅដើម្បីសុំបានយើងឃើញណាយើងមើលទៅយើងអត់ដឹងថាយើងមានកំហុសកន្លែងនឹងទេប៉ុន្តែយើងដូចជាបានជំរុញដូចជាបានគ្រប់គ្រងមួយដល់ពេញទំហឹងដើម្បីឲ្យមនុស្សនោះខ្ជិលនឹងមកឲ្យមនុស្សនោះទន់ខ្សោយតែម្ដងអញ្ចឹងពេលខ្លះដែលឲ្យទៅឲ្យរហូតខ្ញុំកាលណាស្មារតីធ្លាប់លើរឿងលើមួយឈុតនៅរឿងចក្រភពឆេងណាឥឡូវសូមលើកម្ដងទៀតកន្លែងហ្នឹងចក្រភពឆេងរឿងហ្នឹងសម្រាប់អ្នកទាំងអស់គ្នាគួរតែមើលទៅចក្រភពឆេងណានៅពេលនិយាយពីភូមិមួយថាភូមិឈើខ្មៅភូមិឈើខ្មៅហ្នឹងអ្នកភូមិកាលពីមុន
មុនការកែប្រែនៅរបបដោយព្រះរាជជាព្រះអង្គអរិនៃទីប្រឹក្សាវាយ៉ាងវាយ៉ាងនឹងដែលសហការជាមួយព្រះរាជជាអ៊ីឈីលៀងពេលនោះបំបត្តិរបបមួយគឺវណ្ណៈទេសកលអញ្ចឹងអោយប្រជាប្រដ្ឋទាំងអស់ពង្រំឡើងអោយវណ្ណៈស្មើគ្នាអញ្ចឹងអ្នកភូមិឈើខ្មៅគឺជាអ្នកភូមិទេសកលទេសកលនឹងមកតែចាប់ដើមទៅប្រយុទ្ធចាប់ដើមធ្វើសង្គ្រាមទៅថាតែមានភាពខ្លាំងខ្លានោះខ្លាំងខ្លាភូមិឈើខ្មៅអោយធ្វើសង្គ្រាមមានកូនប្រុសម្នាក់នៅនោះធ្វើឡើងមេតបឡើងសិតស្មើគ្នាអ្នកណាមានស្នាដៃអីគឺទម្លងតាមស្នាដៃដល់ពេលចាប់ដើមខ្លាំងល្បីស្រាប់តែឃុំមួយទៀតនោះទៅចាញ់ច្វាយស្រុកនោះប្រាប់ថាភូមិឈើខ្មៅនោះមានស្នាដៃកំពស់យោអាកំណត់ពីយូអើយមកមានស្នាដៃកំពស់ណាស់អញ្ចឹង2 3ឆ្នាំហ្នឹងមិនចាំបាច់ធ្វើអីទេចាំខាងនោះគេឧបត្ថម្ភស្បៀងឲ្យភូមិឈើអ្នកភូមិឈើខ្មៅធ្វើដំណាំកសិកម្មបានណាពោតដំឡូងអីគូធ្វើបានល្អណាស់ប៉ុន្តែជើងព្រៃនោះជើងភ្នំហ៎ដល់ពេលអញ្ចឹងរយៈពេលតែប្រហែលកន្លះឆ្នាំម្ដងផងអ្នកភូមិនឹងទន់ឆ្អឹងអស់លីងហើយម្នាក់ស្វងអោតត្រេតត្រោតហៅឲ្យងើបអត់ចង់រួចពេលងើបគ្រាគ្នាងើបឃើញណាមនុស្សខ្លាំងសឹងអីប៉ុន្តែដោយអាមីស្ទៀនចូលមកដោយការឧបត្ថម្ភអត់បានគិតណាគឺធ្វើឲ្យមនុស្សនឹងទន់ជាទាំងអស់អញ្ចឹងបើសត្រូវមកកំថាដល់ទៅវាយសត្រូវលើឲ្យងើបតែខ្លួនឲ្យតែងើបតែខ្លួនងើបមិនរួចផងឃើញណាអាមីស្ទៀនពេលខ្លះទៅអញ្ចឹងទៅអញ្ចឹងចឹងបានព្រះសម្មាសម្ពុទ្ធរោវិធីសាស្ត្ររហូតថាតថាគាត់អោយនឹងអោយពេកអោយអស់តម្រៃអោយអស់នឹងគោប្រពន្ធកូនអោយទាំងអស់ធ្លាប់អោយតែចុងក្រោយនៅតែមិនបាននាំមនុស្សទាំងអស់រំដោះចាញ់ចាក់ទុបានទេអញ្ចឹងមានតែទីបំផុតគឺធម្មទានគឺបញ្ញាគឺមេរៀនបំរៀនអោយអ្នកឯងចេះបំរៀនអោយអ្នកយល់ដឹងពីរបៀបរបបរស់នៅនៅពេលដែលអ្នកប្រើការគិតខ្លាំងអ្នកណាក៏មិនអាចបកប្រាស់យើងអ្នកដតីក៏មិនអាចឈ្លានពានបានដែរដោយសារអីដោយសារបញ្ញារបស់យើងអញ្ចឹងបានយើងវិលទៅមើលសង្ហបរិយបន្តិចមិញណាសង្ហបរិយកោះមួយដ៏តូចកោះមួយដ៏តូចដែលកាត់ដាច់មកពីម៉ាលីយូមកណានឹងថាកាត់ដាច់ទៅចោះហើយផុតពីអាណានិគមគេអ្នកដឹកនាំក្រោយចាប់ផ្ដើមបញ្ចូលឲ្យចំណេះដឹងនឹងសំខាន់ណាបញ្ចូលចំណេះដឹងដល់ប្រជាពលរដ្ឋគេសំខាន់ណាអញ្ចឹងរងាយពិភពលោកមានណាហេតុតែមើលងាយសង្ហបរិយគឺអត់ហើយសមត្ថភាពពិតប្រាកដណារហូតខ្ញុំកាលណាធ្លាប់ទៅនឹងបរោះហើយតេតូននឹងជក់បរិយតេតូននឹងចោលសំរាមតើតូននឹងសម្ពាស្កកស៊ូរបស់ណាអត្ថប្រយោជន៍គឺគេមានច្បាប់តឹងរឹងណាប្រជាពលរដ្ឋយើងចូលសំរាមពេញទីវាលទីសាធារណៈបើតើយើងទៅចាប់ផាកចាប់ឲ្យឧទាហរណ៍អញ្ចឹងគាត់មិនជេរយើងហុយផ្សែងឈុះពេញ Facebook ឡើយណាគាត់ជេរយើងឡើយណាអីគាត់ចូលសំរាមក៏មានទោសដែរនៅពេលដែលគេអត់ទាន់បង្កើតច្បាប់ហ្នឹងហើយគាត់ថាស្អីទេរដ្ឋាភិបាលនោះដឹកនាំប្រទេសឲ្យយូរឲ្យឃើញតែសំរាមពេញប្រទេសខុសរហូតតែខ្លួនឯងអត់ដែរចេះខុសមកខ្លួនឯងអត់ដែរចេះខុសម្ដងណាទេមើលទៅចាំតែថាឲ្យគេឥឡូវសូមអានសំណេរប្រិមិត្តយើងបន្តដល់សំណេរអ្នកណាទេមិញ